បាទលោកអ្នកនាងជាទីមេត្រីប៉ូលីសសង្កាត់គោកចរក្រុងសៀមរាបបានចាប់ខ្លួនក្មេងប្រុសម្នាក់អាយុជាង13ឆ្នាំដោយសារតែបានចាប់កុមារតូចម្នាក់អាយុ5ឆ្នាំជ្រមុជក្នុងទឹកប្រឡាយរហូតដល់ស្លាប់ក៏ប៉ុន្តែក្រោយមកព្រះរាជអាជ្ញាអមសាលាដំបងខេត្តសៀមរាបបានបញ្ជាឲ្យប៉ូលីសដោះលែងក្មេងប្រុសដែលជាជនដៃដល់នោះទៅវិញក្រុមគ្រួសារជនរងគ្រោះរីកគុណថាការដោះលែងនេះគឺជារឿងអយុត្តិធម៌បំផុតសម្រាប់គ្រួសាររបស់ពួកគេលោកហងសាវយុទ្ធរាយការណ៍ព័ត៌មាននេះពលរដ្ឋមួយគ្រួសារនៅភូមិត្រពាំងសេះសង្កាត់គោកចកក្រុងសៀមរាបមិនសុខចិត្តចំពោះតុលាការខេត្តសៀមរាបដែលបានសម្រេចឲ្យប៉ូលីសសង្កាត់គោកចកដោះលែងក្មេងប្រុសម្នាក់ជាជនដៃដល់ក្នុងការសម្លាប់កូនតូចរបស់គាត់ម្នាក់អាយុ5ឆ្នាំទេម្ដាយរបស់កុមារតូចដែលស្លាប់នោះមានប្រសាសន៍នៅព្រឹកថ្ងៃច័ន្ទទី28ខែសីហាថាកាលពីថ្ងៃទី25ខែសីហាក្មេងប្រុសម្នាក់ឈ្មោះយិតស្នាអាយុ13ឆ្នាំនិង11ខែបានជិះម៉ូតូមួយគ្រឿងទៅលាងទឹកក្នុងប្រឡាយពេលនោះកូនប្រុសតូចរបស់គាត់ឈ្មោះសោតភិរិទ្ធអាយុ5ឆ្នាំបានទៅលេងទឹកប្រឡាយជិតក្មេងដែលកំពុងលាងម៉ូតូនោះដែរកូនតូចរបស់គាត់បានបាយទឹកលេងទៅប៉ះនឹងក្មេងប្រុសកំពុងលាងម៉ូតូធ្វើឲ្យក្មេងប្រុសនោះខឹងហើយក៏ចាប់កូនតូចជ្រមុជទៅក្នុងប្រឡាយទឹករហូតដល់ស្លាប់ព្រមទេហើយក៏អត់អស់ចិត្តដែរដែលកូនខ្ញុំស្លាប់ទាំងមូលហើយបែរជាប៉ូលីសគេចាប់បានហើយទៅជាគេដោះលែងវិញលោកវិនវណ្ណាឪពុកមីរបស់កុមារតូចដែលស្លាប់ក៏យល់ថារឿងនេះអយុត្តិធម៌សម្រាប់អ្នកស្លាប់ដែរហើយលោកទាមទារឲ្យតុលាការគួរតែមានចំណាត់ការផ្លូវច្បាប់ប្រឆាំងនឹងក្មេងប្រុសអាយុជាង13ឆ្នាំនោះពើដែលយើងបានប្រព្រឹត្តអញ្ចឹងយើងត្រូវទទួលនឹងមុខច្បាប់ហ្នឹងឯងបាទបាទទទួលមិនមែនឲ្យអ្នកឯងសម្លាប់គេឲ្យជិះកាត់ឲ្យមើលរួចខ្លួនអ្នកស្លាប់ទៅអត់បានអីមានន័យសោះហ្នឹងឯងបងទោះជាយ៉ាងណាអាស៊ីសេរីមិនអាចសុំការពន្យល់ពីព្រះរាជអាជ្ញាអមសាលាដំបងខេត្តសៀមរាបលោកកើតសវណ្ណរេតបានថាយ៉ាងណានៅឡើយនៅថ្ងៃទី28ខែសីហាដោយសារតែពេលទទួលទូរស័ព្ទលោកប្រាប់ថាស្ដាប់គ្នាមិនច្បាស់ចំណែកអ្នកនាំពាក្យសាលាដំបងខេត្តសៀមរាបលោកយិនស្រាងមានប្រសាសន៍ថាលោកនៅមិនទាន់ដឹងរឿងនោះនៅឡើយទេក៏ប៉ុន្តែតាមនីតិវិធីគឺមិនអនុញ្ញាតឲ្យចាប់ខ្លួនកុមារដែលមានអាយុក្រោម14ឆ្នាំឡើយអ្នកស៊ើបអង្កេតសមាគមការពារសិទ្ធិមនុស្សអាត6ខេត្តសៀមរាបលោកច័ន្ទចម្រើនទទួលស្គាល់ថានៅក្នុងក្រមព្រហ្មទណ្ឌមាត្រា40ពិតជាមានចែងថាកុមារមិនអាចទទួលខុសត្រូវលើបទព្រហ្មទណ្ឌក៏ដោយក៏ប៉ុន្តែដោយសារកុមារសម្លាប់មនុស្សជាគោលការណ៍គួរតែយកកុមារនោះទៅអប់រំផ្នែកស្មារតីនៅកន្លែងមួយដែលមិនមែនជាពន្ធនាគារខ្ញុំថងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប